ចឹងទៅដែលបើកឡានបើកអីមិនគោរពច្បាប់ចរាចរណ៍អីចឹងទៅតែជួនកាលតែមានគេប្រាប់មានគេអីខឹងគេញាតិញោមណែអាហ្នឹងតែសារកោធៈហើយយើងមិនបានថ្លឹងថ្លែងយើងមិនបានពិនិត្យមើលយើងមិនបានសម្លឹងមើលតើអញខឹងហ្នឹងវាត្រូវឬក៏ខុសអីដល់ពេលចឹងទៅវាចេះតែបដិបដោយទៅតាមកិលេសរបស់ខ្លួនដែលដឹកនាំញាតិញោមអីដល់ពេលចឹងទៅវាឲ្យកើតទៅសេចក្តីអន្តរាយណែអន្តរាយខ្លួនឯងផងជួនកាលអន្តរាយដល់គេដល់ឯងផងញាតិញោមឃើញទេដូចជាពេលមុនណែអារឿងនឹងឯងរឿងបើកឡានរឿងអីណានេះឃើញហើយដល់ពេលអញ្ចឹងទៅច្បាប់មានកាត់ឯណាតន់ណែប្រជាពលរដ្ឋណានេះដាក់មួយដៃមួយជើងហោហែពេញណាពេញណីនេះរឿងទាំងអស់នឹងឯងវាកើតអំពីកោធៈពលគឺសេចក្តីខឹងក្រោធនឹងឯងដូច្នេះយើងក៏មិនគ្រប់តរឲ្យរឿងទាំងអស់នឹងឯងកើតនៅក្នុងសង្គមខ្មែរយើងដែរហើយយើងជាអ្នកកាន់ពុទ្ធសាសនាណែយើងមានធម៌មានអាខ្លឹមសារពុទ្ធិកាដូចជាក្រសួងដែលលោកបានដាក់ឡើងនេះនេះជាធម៌មួយដែលឆ្លុះបញ្ចាំងអំពីតត្យភាពនៅក្នុងសង្គមដែលយើងគួរអាចសិក្សាអ្នកទាំងអស់គ្នានឹងបានឲ្យយើងទៅរៀនបប្រតិបត្តិទៅវាកើតទៅជាចិត្តត្រជាក់ចិត្តក្សេមក្សាន្តហើយដល់ពេលចិត្តត្រជាក់ចិត្តក្សេមក្សាន្តហើយយើងសុខសប្បាយខ្លួនឯងអ្នកដទៃអ្នកដែលនៅក្បែរខ្លួនយើងឬក៏នៅជាមួយខ្លួនយើងហ្នឹងក៏សុខសប្បាយដែរនេះដោយសារយើងដឹងញាតិញោមយើងដឹងណែយើងដឹងយើងមានសតិណែសេចក្តីដឹងនៃការដឹងទាំងអស់ហ្នឹងយើងអាចទប់អារម្មណ៍ទប់ចិត្តរបស់យើងបានហើយម្នាក់វាមិនមែនអស់ទេកិលេសដែលវានៅជាពុទ្ធជនដូចគ្នានេះទាំងអាត្មាភាពនៅជាប្រសងក្តីគ្រប់ព្រះអង្គក្តីដែលមិនថាលោកបួសចាស់មិនថាលោកបួសក្មេងទេដែលដូចតែគ្នានៅមានកិលេសក៏ប៉ុន្តែកាលណាបើយើងមានធម៌ដែលយើងសិក្សាធម៌ចឹងហើយយើងពិចារណាទៅហើយយើងរៀនគោរពយើងរៀនបប្រតិបត្តិនៅធម៌ចឹងទៅអាហ្នឹងយើងបានសេចក្តីសុខនៅទាំងអស់គ្នាហើយកាលណាបើបដិបដ័យឲ្យកោធៈធរនេះណែពូលគឺសេចក្តីខឹងក្រេវក្រោតកើតឡើងដោយយើងមិនមានពិធីទប់ស្កាត់ទេចេះតែបដិបដ័យទៅតាមកំហឹងទៅតាមកំហល់ជួនកាលអារឿងតូចតាចវាអាចខ្លាយទៅជារឿងធំបានណែដោយសារណែយើងមិនមានពិធីទប់ស្កាត់អញ្ចឹងហើយព្រះសម្មាសម្ពុទ្ធជាបរមគ្រូណែព្រះអង្គបានសម្ដែងពិធីទប់ស្កាត់ណែដែលពេលដែលកោតធធនោះវាកើតឡើងសេចក្តីក្រោតដែលកើតឡើងយើងយកអីមានខន្តីមានអីជាដើមទាំងអស់ហ្នឹងយើងអត់ធ្មត់ណែអ្វីដែលយើងអត់ទ្រាំបានយើងអត់ទ្រាំទៅយើងអត់ធ្មត់បានយើងអត់ធ្មត់ទៅណែអ្វីដែលថាយើងអាចដើរចេញបានក៏ដើរចេញទៅណែយើងកុំណែជួនកាលវាបន្តិចតួចណែវាអាចថាកើតកំហឹងហ្នឹងវាកើតការជីការបចោការប្រមាថគ្នាដល់ពេលវាមួយខឹងទៅមួយទៀតដាក់រៀងធំតិចមកវាអាចទៅជាផ្ទុះវៃតបតតធៈរហូតទៅដល់កັບសម្លាប់បាញ់បោះអុយហេវហែវាកើតអំពីរឿងកោតធរនឹងឯងណែដូច្នេះហើយកាលណាបើមានកោតធរព្រះអង្គសម្ដែងថាសំបីតែការដេកហ្នឹងណែក៏អត់សុខដែរណែការដេកណែទទួលទានដំណេកហ្នឹងក៏អត់សុខដែរព្រោះរវល់ខឹងគេញាតិញោមដល់ពេលខឹងអញ្ចឹងទៅដេកក៏អត់លក់ស្រួលដែរណែមិនថាដេកភ្លាមលក់ផ្លែតអីកន្លែងតែខឹងអញខឹងអានេះមិនតន់ដាក់ហ្នឹងបានមួយដៃផងមើលចាំមើលថ្ងៃណាមួយដាក់ឯងដល់បានហ្នឹងណែវានៅតែគំនុំណែអាឃាតនៃគិតអីចឹងញាតិញោមដល់ពេលយូរយូរទៅវាកើតទៅជារឿងចងកម្មចងពៀសក្នុងពុទ្ធសាសនាណែមានច្រើនណាស់ដូចជារឿងកុលតិដាញាតិញោមណែរឿងយក្ខិនីហ្នឹងណាឃើញទេមុនដំបូងចងកម្មចងពៀសគ្នាអីគ្រាន់បន្តិចទួចដល់ពេលយូរទៅដឹងប្រមាណជាតិណែកុំបានជួបព្រះញាតិញោមណែបានជួបព្រះនេះកើតទៅជាមួយកើតទៅជាឆ្មាមួយកើតទៅជាមេមន់មួយកើតទៅជាខ្លាមួយកើតទៅជាអីហោហែសัตว์
ម្រឹកសត្វអីចឹងណាហើយដល់ពេលឲ្យក្រោយយកគិណីអីចឹងទៅក៏បានជួបព្រះយាយញោមហើយដូច្នេះពិតមែនតែពុទ្ធជាម្ចាស់ដែលព្រះអង្គបានបរិនិព្វានទៅ2561ឆ្នាំហើយក៏ប៉ុន្តែទ្រឹស្ដីដែលជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនៅមានអញ្ចឹងយើងគួរតែយកចំណុចទាំងអស់នោះមកសិក្សាតែមកសិក្សាគាត់តែសិក្សាឲ្យចេះឲ្យចាំហើយមិនទាន់គ្រប់គ្រាន់ទេយើងរៀនបប្រតិបត្តិណាយើងរៀនបប្រតិបត្តិដល់ពេលរៀនបប្រតិបត្តិទៅធ្លាប់ខឹងក្រេវក្រោធខ្លាំងយូរយូរទៅវាអាចបន្ថយបន្តិចម្ដងបន្តិចម្ដងដល់វាកាន់តែតិចឡើងតិចឡើងធ្វើឲ្យចិត្តរបស់យើងនឹងត្រជាក់ដែលដូចជានៅក្នុងធម្មវត្តភាគ8ញាតិញោមហើយមានព្រាមម្នាក់ហ្នឹងឈ្មោះអកោសកៈភិរដ្ឋាជាព្រាមហើយគាត់មិនមែនជាអ្នកកាន់ពុទ្ធសាសនាអីហើយដល់ពេលប្រពន្ធគាត់ណែប្រពន្ធគាត់អ្នកកាន់ពុទ្ធសាសនាឲ្យសម្រេចគុណធម៌ឈ្មោះនាងធនាងជានីណាហើយដល់ពេលអញ្ចឹងទៅថ្ងៃមួយព្រៀងពួកព្រាមនឹងជប់លៀងនៅក្នុងផ្ទះនឹងមានពិធីរបស់ព្រាមនឹងបានអញ្ជើញពួកព្រាមព្រាមចាស់ព្រឹទ្ធាចារ្យអីមកណែសិតតែព្រាមមកទទួលទានអាហារដូចជាអាចិតដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីអញ្ចឹងអញ្ចឹងទៅមានពិធីជប់លៀងមានអាហារមានអីអញ្ចឹងណាហើយដល់ពេលអញ្ចឹងទៅក៏ណែនាងតនាងជានីនឹងដែលជាប្រពន្ធរបស់ដែលព្រាមឈ្មោះភិរដ្ឋាជានឹងឯងដែលគាត់ខកក្តីគាត់កដាស់ក្តីដែលគាត់ភ្ញាក់អីក្តីដែលគេធ្វើឲ្យចាក់កលេចទៅគាត់ភ្ញាក់ទៅដែលគាត់តែងតែភ្ញាក់ថាណមោតស្សៈភគវតោរតោសម្មាសម្ពុទ្ធស្សៈអីហ្នឹងទៅណែនមស្ការនមស្ការព្រះញាតិញោមរលឹកដឹកដល់គុណព្រះអញ្ចឹងទៅដល់ពេលអញ្ចឹងទៅព្រាមដែលជាប្តីហ្នឹងជាស្រីចង្រៃណែឲ្យតែភ្ញាក់ឲ្យតែកាត់រឿងអីមិនសួលណែនឹកដល់សមណៈតងោលដែលជាគ្រូផោះនាងនោះភ្លាមមិនពេចហ្នឹងណែជេរអញ្ចឹងញាតិញោមជេរនាងហ្នឹងតេះដៀលនាងណែអីទៅថាទើសចិត្តមិនបានទេហ្នឹងអកោសកៈព្រាមហ្នឹងណែណែភិរដ្ឋាជាព្រាមហ្នឹងឯងហើយដល់ពេលអញ្ចឹងទៅថ្ងៃមួយនោះចង់ណែចង់ទៅណែទូលសួរព្រះសម្មាសម្ពុទ្ធណែទូលសួរព្រះសម្មាសម្ពុទ្ធដើម្បីសួរប្រស្នាព្រះអង្គអីចឹងទៅប្រពន្ធហ្នឹងក៏ឲ្យទៅសួរទៅដល់ពេលទៅដល់វត្តបជិត្រពុនហ្នឹងឯងណែដល់វត្តណែវត្តវេលវ័នហ្នឹងព្រះអង្គគង់នៅវត្តវេលវ័នហើយដល់ពេលវត្តវេលវ័នទៅមិនបានថ្វាយអង្គមនេះឈរហ្មងញាតិញោមដល់ពេលឈរទៅសួរព្រះណែអត់ថ្វាយអង្គមក៏មិនថ្វាយអីមិនឈរហ្មងច្រត់ណែច្រត់ចកេះសួរព្រះណែថាគិងសុខធ្វាសុខังសេតិណែគិងសុខធ្វាណសោចតិណែមានសេចក្តីជាដើមអញ្ចឹងតាបបិទ្ធព្រះអង្គដល់ចម្រើនតើសម្រាប់អីណែទើបដេកណែទើបដេកជាសុខណែគិងសុខធ្វាសុខังសេតិតើព្រះអង្គសម្រាប់អីទើបដេកជាសុខណែគិងសុខធ្វាណសោចតិតើព្រះអង្គសម្រាប់អីណែទើបមិនសោយសោកណែព្រាមនឹងណែព្រាមនឹងពូលអញ្ចឹងញាតិញោមណែពូលអញ្ចឹងឯងហើយគិសសុអេកអេកធម្មសៈណាវៈធាំងរោជេសីណែគូធម្មថាបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គតែងតែពេញចិត្តក្នុងការសម្លាប់នៅធរឯកតើធរឯកនោះជាធរអ្វីណែព្រាមសួរអញ្ចឹងបានព្រះអង្គបានត្រាស់ទៅកាន់ព្រាមនឹងថាគូធាំងខត្វាសុខังសេតិតាមនីព្រាមណែបុគ្គលណាដែលសម្លាប់នៅសេចក្តីក្រោតបានណែបុគ្គលនោះដេកដក់ស្រួលណែព្រះអង្គសម្ដែងអញ្ចឹងញាតិញោមឃើញទេនេះជាពុទ្ធដីកាណែគោធាំងណែខាត់ផ្វាសុខังសេតិណែបុគ្គលណាដែលសម្លាប់នៅសេចក្តីក្រោតបានបុគ្គលនោះដេកដក់ស្រួលនឹងមួយទៅណែគោធាំងខេតផ្វាណសោចតិ
ហើយបុគ្គលណាសម្លាប់សេចក្តីក្រោតបានបុគ្គលនឹងអត់សោយសោកទេនឹងប៉ុណ្ណេះជាដើមញាតិញោមឃើញទេនេះជាពុទ្ធដីកាដែលព្រះអង្គនៅត្រាស់សម្ដែងទៅកាន់ព្រាហ្មណ៍នឹងដល់ពេលព្រាហ្មណ៍នឹងជ្រះថ្លាដែលជ្រះថ្លាទៅបួសទៅបប្រតិបត្តិធម៌បានសម្ដែងរហូតទៅដល់អរហន្តញាតិញោមឃើញទេដល់ពេលហើយអីអស់បានសម្ដែងអរហន្តផលអីចឹងហើយនៅអត់មានសេចក្តីក្រោតអីទៀតទេណែរហូតទៅដល់ព្រាហ្មណ៍ដែលជាបងជាប្អូន3 4នាក់ហ្នឹងមកណែនាំគ្នាមកជេរព្រះញាតិញោមតែមិនក៏សមណៈគូដំនឹងប្រពោះបងអញដល់ពេលអញ្ចឹងទៅមិនមែនឲ្យណែមិនមែនឲ្យបងបុះទេណែព្រោះយើងសាសនាព្រាហ្មណ៍ហើយនាំគ្នា3 4នាក់មកបងប្អូនប្រុស3 4នាក់ញាតិញោមមកកាន់វត្តវេលវ័ននឹងឯងបើជេរហ្មងញាតិញោមជេរឲ្យព្រះអង្គសម្ដែងធម៌នឹងទៀតឯងព្រះអត់មានជេរតបទេណាញាតិញោមឃើញទេណែព្រះអង្គអត់មានតបទេទោះបីព្រាហ្មណ៍នឹងជេរព្រាហ្មណ៍នឹងបញ្ចោព្រាហ្មណ៍នឹងដាក់បដាសាយ៉ាងណាយ៉ាងណីក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គនៅតែត្រជាក់ញាតិញោមហើយដល់ពេលត្រជាក់នឹងបានផលដល់ផលណែផលរហូតទៅដល់ព្រាហ្មណ៍នឹងណែយល់ធម៌ដែរព្រះអង្គបយល់តែព្រាហ្មណ៍ឯងនៅតែក្រោតអញ្ចឹងអត់មានសេចក្តីសុខទេណែដេកលក់ក៏មិនស្រួលហើយនៅមានសេចក្តីសោករហូតណែសោតទាំងជាតិនេះរហូតទៅដល់បរលោកណែទីបំផុតនៃជាតិនឹងក៏មិនអាចបញ្ចប់នៅសេចក្តីសោកបានដែរឃើញទេហើយព្រះអង្គសម្ដែងអញ្ចឹងទៅណែកោធាំងខេតវ៉ាសុខੰសេតិកោធាំងខេតវ៉ានសោជតិជាដើមតែបុគ្គលណាដែលសម្លាប់ដោយសេចក្តីក្រោតបានបុគ្គលនឹងណែដេកជាសុខបុគ្គលណាសម្លាប់សេចក្តីក្រោតបានបុគ្គលនឹងអស់សេចក្តីសោកហើយអីហើយគេរហូតដល់ព្រាហ្មណ៍3 4នាក់បងប្អូនញាតិញោមណែជ្រះថ្លាទៅនាំមេតាបួសទៅបានសម្ដែងអរហន្តទាំងអស់អង្គណែអរហន្តទាំងអស់គ្នាគេណែដូច្នេះយើងណែរឿងដែលកើតឡើងណែពេលថ្មីថ្មីក្តីអ្វីដែលមិនទាន់កើតក្តីអានឹងយើងយកធម៌មកគិតយើងធម៌មកពិចារណាយើងអាចបញ្ជៀសនៅបញ្ហាយើងអាចបញ្ជៀសនៅរឿងរ៉ាវទាំងអស់នោះបានដូច្នេះអ្វីដែលបានបញ្ជៀសបានតលតែយើងបប្រតិបត្តិនៅចំណុចនេះឯងនៅចំណុចបាទនៃព្រះគាថាទី3ដែលព្រះអង្គសម្ដែងថាកោធោសត្ថមលាំងលោកេណែអ្នកមានសេចក្តីក្រោតនឹងឯងជាមន្ទិលណែជាជ្រេះណែជាជ្រេះចាប់ណែដល់គ្រឿងសត្រាវុធនៅក្នុងលោកនេះឯងនេះបាទគាថាទី3បាទគាថាទី4ព្រះអង្គសម្ដែងថាចូរាណែលោកាស្មិកមពុដាពេលថាចោទាំងឡាយនឹងឯងណែជាសេចក្តីអន្តរាយនៅក្នុងលោកដែរមានអាចោមានច្រើនយមអាចោស្រុកអាចោព្រៃអាចោគួយកៅអីអាចោស្ពាយាមណែមាន4ហ្នឹងណាណាមានអាចោស្រុកអាចោព្រៃអាចោអង្គុយកៅអីអាចោស្ពាយាមណែដូច្នេះមិនមែនពាក្យតែគេបង្កើតទេអាស្ពាយាមនេះមិនមែនមានឥឡូវហ្នឹងទេវាមានពីណាពីណីមកឯងណែណែលោកគ្រូកុយទឹកវត្តអាត្មាប្រសពទី1ណាណាឯកូនសិស្សលោកតំណាលមកអញ្ចឹងណានេះអាចោស្រុកមិនឯងយំគិតលួតឯងមើលណាមានអាចោស្រុកហើយពីដើមមានចោនៅក្នុងព្រៃនឹងមែនណាអាចោព្រៃណាហើយអញ្ចឹងជួនកាលលោកទៅណាជួបអេសរោចាក់អីអញ្ចឹងទៅលោកទេណាណាលោកទេសនាទេអីអញ្ចឹងទៅទេដាក់រឿងចោនឹងភឹងហ្មងទៅណាទៅណីណាមានអាចោស្រុកអាចោព្រៃហើយអាចោអង្គុយកៅអីយំមានអាចោអង្គុយកៅអីនឹងទៀតនំបរោក្នុងអីណាណាយំគិតមើលខ្លួនឯងទៅហើយអាចោស្ពាយាមឃើញទេអញ្ចឹងហើយបាននៅក្នុងស្រុកហ្នឹងមានបង្កើតថាអង្គភាពប្រឆាំងអំពើពុករលួយឃើញទេដោយសារមានចោអង្គុយកៅអីហ្នឹងយាយយំឃើញទេណែចោអង្គុយកៅអីហ្នឹងឯងណែហេចោស្រុកនៅក្នុងស្រុកអាចោមុខចោអំបែងអាចោលួយគ្នាឯងក៏មានណែអាចោជាលក្ខណៈអន្តរជាតិក៏មានអាចោនៅក្នុងស្រុកក្នុងភូមិលួយមន់លួយទាលួយអាវលួយអីណានៃណែលួយគោលួយក្របីឯងមានណែយាយយំអាហ្នឹងចោមានច្រើនអញ្ចឹងណ៎ចៅស្រុកមានតែចៅព្រៃចៅ500ទៅក្នុងព្រៃនោះអីចៅញាតិញោម
ណាតាំងពីចំនួនព្រះមកដោយរឿងនៅក្នុងរឿងសង្កិច្ចអាសាមណែអីជាដើមហ្នឹងណារហូតដល់សាមណែទូមានចោល100នាក់ណាបានសម្រេចមគ្គផលទៀតណាតែប៉ុន្តែចោលចំនួនព្រះជួបព្រះទៅអាចសម្រេចគុណធម៌ដែរអាចសម្រេចមគ្គផលដែរហើយមានរឿងសំដែងនៅក្នុងគម្ពីរធម្មបទប៉ុន្តែណាមិនអាចមានពេលវេលាច្រើនទេណាក្នុងភាគ3ចង់ពុះស្ដាយអាហ្នឹងមានដែរអញ្ចឹងខ្ញុំបណ្ដាអាត្មាភាពហ្នឹងណាមើលគម្ពីរធ្លាប់ប្រែគម្ពីរទៅជួបណាក្នុងធម្មបទក្នុងអីហ្នឹងមានរឿងរ៉ាវនឹងច្រើនតាក់ទងរឿងចោលរឿងអីហ្នឹងណាហ្នឹងចោលណាចោលព្រៃចោលអង្គុយក្រោយអីណែអង្គុយក្រោយអីនឹងមានច្រើនគិតខ្លួនឯងទៅណែដល់ពេលអាត្មាភាពខ្ញុំក៏ថាអាត្មាភាពនិយាយទៅថាអញ្ចេះថាអញ្ចោះអញ្ចឹងរៀនគិតហ្នឹងមានមកអញ្ចឹងមែនអញ្ចោះអង្គុយក្រោយអីហើយដល់ពេលអាចោលស្ពាយាមណែវាមានអញ្ចឹងមែនដូចមហាចោល5យ៉ាងហ្នឹងឯងដល់ពេលមែនឯងកុំខឹងគេហើយពាក្យហ្នឹងក៏មិនមែនពាក្យដែលបង្កើតឥឡូវហ្នឹងដែរមានតាំងពីណាពីណីមកវាចោល4ហ្នឹងឯងហើយចាំមើលណាទី1អាចោលស្រុកទី2អាចោលព្រៃទី3អាចោលអង្គុយក្រោយអីទី4អាចោលស្ពាយាមណែ4យ៉ាងហ្នឹងឯងអាហ្នឹងនៅជាសក្តិអន្តរាយនៅក្នុងលោកយើងនឹងឯងអាហ្នឹងអត្តន័យខ្លឹមសាររឿងចោលណាអញ្ចឹងយ៉ាងម៉េចយ៉ាងម៉ាក៏សូមបាត់សៀស្រ័យអភ័យទោសពេលវេលាហ្នឹងក៏ល្មមបញ្ចប់វេលាតែប៉ុណ្ណោះឯងអេវ៉ាំងការក្រោតការខឹងជាកែងឡាំងដែលនៅចាក់ស្រេះរិទ្ធចិនដាប្រៀបដូចជាស្រេះស៊ីសត្វត្រាមិនងាយចន់ណាលាំងបងបានសត្វត្រាជារបស់អន្តរធានប្រើធ្វើប្រយោជន៍ពិតមិនបានដូចចិត្តដែលមានតែលោកព្រៀបបីដចោទាំងឡាយជាមនុស្សអន្តរា